អូអូមិនបានបញ្ជីដាក់អ្នកណាទេអូខេបើគិតថាខ្លួនឯងក៏យកចង់កូននេះកូននេះកូននេះកូរ៉េកូរ៉េអីការ៉េការ៉េការ៉េបួនជ្រុងទេកុំមកស្អីអូអូមិនបានស្រដីដាក់អ្នកណាទេអូខេគិតថាខ្លួនឯងក៏យកចង់ខ្ញុំមិនបានឌឺដងដឹងអ្នកណាទេគ្រាន់តែទំនេរក៏ច្រៀងលេងលេងគិតថាខ្ញុំចង់ញ៉ែស្រីក្មេងឡើយណាអូហូទោះបីរូបខ្ញុំនេះមិនសូវសង្ហាតែសុភាពរៀបសារជាប្រុសខ្ញុំមានស្អាតបាតចារឹកគ្នាតើវាមានប្រយោជន៍អ្វីប្រុសខ្ញុំមានរូបស្អាតបាតចារឹកគ្នាតើវា